ទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានរថយន្តមួយគ្រឿងយកមកណែនាំបងប្អូនទាំងអស់គ្នាយកទៅប្រើប្រាស់បាទរថយន្តមួយគ្រឿងនេះគឺម៉ាក Lexus 01បាទ RX 301ហើយសម្រាប់រថយន្តមួយគ្រឿងនេះផងដែរខ្ញុំបានជាន់ស្លាកលេខថ្មីគឺស្លាកលេខវែងស្អាតហើយបងប្អូនបាទគឺមាន QR មានអីបាទហើយសម្រាប់ស្លាកលេខនេះផងដែរបើបងប្អូនយកទៅគឺថាវាតនសម័យក៏ដូចជាត្រូវនឹងការចង់បានរបស់មនុស្សជាច្រើនដែលគេចង់បានស្លាកលេខវែងហ្នឹងបាទ ហើយសម្រាប់យន្ត RX 300មួយគ្រឿងនេះគឺថាស៊ីនមួយជុំបងប្អូនបាទអត់មានបុកអត់មានកាត់តអត់មានស្ងោរដូរពណ៌អីទេបងប្អូនបាទគឺថាស្អាតតែម្ដងហើយបើទឹកថ្នាំវិញសឹងតែថាអត់បាញ់សោះហ្មងបងប្អូនបាទគឺថាស៊ីនចូល80%បងប្អូនបាទអឺតាមឯតាឡានមួយជុំនេះបងប្អូនមើលបានណាបាទគឺថាស្អាតតែម្ដងអត់មានធ្លាប់ប្រវត្តិអឺធ្វើតោនអីទេបងប្អូនណាគឺស្អាតតែម្ដងបាទហើយសម្រាប់រថមួយគ្រឿងនេះផងដែរខ្ញុំបានយកទៅតុបតែងក្រូមេកញ្ចក់ តទឹកក៏ដូចជាក្រូមេដៃទ្វារតមេកញ្ចក់នេះអីគឺថាហើយអស់ហើយបងប្អូនបាទហើយបងប្អូនអាចដើរមើលអេតារថយន្តមួយជុំនេះបាទគឺថាស្អាតមែនតើហើយរថយន្តមួយគ្រឿងនេះផងដែរទិសឆ្នាំឆ្នាំរៀងទៀបមែនប៉ុន្តែម្ចាស់មុនគេប្រើរៀងថែអញ្ចឹងគឺថាវានៅស្អាតតែម្ដងអត់មានថាកឆេកកឆូតឆ្នាំឆ្នាំអីបាញ់ញញែញ៉ៃផ្សេងផ្សាអញ្ចឹងបងប្អូនណាគឺថាស្មើថេងហ្មងបាទ ហើយកង់4គ្រាប់ក៏ថ្មីដែរយ៉ាន់អីបងប្អូនបាទយកទៅអត់មានហត់យកទៅដូរកង់ដូរយ៉ាន់ដូរអីទេគឺថាស្អាតតែម្ដងអត់មានយកទៅធ្វើឲ្យតុបតែងអីញ៉ៃៗទេយកទៅហត់តែប្រើហ្មងហើយឡាននេះផងដែរគឺអត់មានប្រវត្តិដាក់ហ្គាសទេបងប្អូនបាទគឺថាហ្គាសអត់ដែលដាក់សូម្បីតែម្ដងហើយក៏អត់មានប្រវត្តិរត់តាក់ស៊ីដែរគឺទិញពីម្ចាស់ដើមគេអ្នកប្រើផ្ទាល់អត់មានធ្លាប់រត់តាក់ស៊ីក៏ដូចជាដាក់កែហ្គាសកែអីទេគឺគេប្រើសាំងធម្មតាស្អាតតែម្ដងបាទ ហើយអេតាឡានមួយជុំនេះគឺថាបងប្អូនមើលបានបាទគឺថាអត់មានកពិតកពៀតកឆេងកឆូញម៉ាញអីទេគឺថាអាឡងស្រិលតែម្ដងបងប្អូនបាទហើយរថយន្តនេះផងដែរគឺពណ៌សកម្ៃបងប្អូនបាទមិនមែនសសុទ្ធក៏មិនមែនពណ៌មាសដែរគឺសកម្ៃគឺបែបហ្នឹងបងប្អូនបាទហើយបងប្អូនអាចដើរមើលអេតាមួយជុំបានបងប្អូនបាទគឺថាខ្ចីមែនតើឡាននេះលក្ខណៈថាសេរីខ្ពស់លើវាមួយចំនួនក៏សន្និដ្ឋានអាចប្រៀបបានដែរទោះបីវាមកទឹកស្រុកគេមែន ប៉ុន្តែមើលមកគឺថាខ្ចីមិនចាញ់ឡានខ្លាញ់គោប្រហែលទេបងប្អូនបាទហើយបើយើងទិញឡានខ្លាញ់គោមកក៏មិនប្រកាសថាបានគុណភាពវាលើអានេះប្រហែលដែរហើយបើយើងសម័យមើលទៅវារៀងច្រើនឆ្នាំវាបានភិនភាពប៉ុណ្ណេះគឺថាវាស្អាតទេបងប្អូនបាទនេះបន្ទាប់ពីបងប្អូនមើលមកជុំហើយបងប្អូនអាចមកមើលនៅអេតាខាងក្នុងបានអញ្ចឹងបងប្អូនមើលមកជុំហើយបន្តិចទៀតខ្ញុំនឹងថតអេតាខាងក្នុងឲ្យបងប្អូនទស្សនាណាបាទឥឡូវកាមេរ៉ាថតអេតាខាងក្នុងតិច នេះបងប្អូនបាទសម្រាប់លេខកូដនេះគឺថាលេខកូដស៊ីនមកជុំមកអត់ធ្លាប់ដូរទេបងប្អូននេះកតុយ66 23បាទគឺថាស្អាតមែនទែនតាមកលុកកលៀតអីគឺថាអត់មានធ្លាប់បាញ់ថ្នាំចូលសម្បីតែបន្តិចទេហើយក៏អត់មានធ្លាប់តោនធ្លាប់អីដែរបងប្អូនគឺថាស្អាតហ្មងស៊ីនមកជុំធានាជូនបងប្អូនហ្មងបាទអត់មានបុកអត់ក្លាប់អត់កាត់តអត់ស្ងោរដូរពណ៌ទេបងប្អូនបាទទាំងគ្រឿងជ័រទាំងអីគឺថាស្អាតទាំងអស់ហ្មងបាទហើយបើខាងក្នុងវិញ គ្រឿងជ័រនៅតាប់លយគេថាណែនតែម្ដងបងប្អូនអត់មានកពិតកពៀតធ្លាយធ្លុះអីទេបងប្អូនបាទហើយអេក្រង់គឺគេដូរដាក់អេក្រង់ Android ហើយទៀតបងប្អូនបាទអញ្ចឹងយើងងាយស្រួលក្នុងការមើលពេលយើងថយអីទៅបងប្អូនកាមេរ៉ាវាថតនោះវាធំអញ្ចឹងយើងស្រួលមើលអត់វាអត់មានហានិភ័យក្នុងប៉ាប៉ះពីអីខាងក្រោយបងប្អូនបាទអានេះគឺ full option មានបើកដបូលមានអីចឹងទៅបងប្អូនបាទគឺ full អត់មានពាក្យថា full ទេហើយសម្រាប់កលុកកលៀតអីគ្រប់កន្លែងគឺថាខ្ចីមែនតើនេះ តាមកែមកែមនេះអីគឺថាខ្ចីយកតែមែនទែនខ្ចៅអីបងប្អូនបាទអត់មានថានិយាយទៅឡាននេះ20ឆ្នាំជាងមែនប៉ុន្តែនៅស្អាតអត់ចាញ់ឡានសេរីទំនើបប្រហែលទេបងប្អូនបាទតាមកលុកកលៀតនេះគឺថាខ្ចីញញតែម្ដងបាទហើយនេះទ្វារខាងក្រោយបងប្អូនដោះលុកមួយផ្លែតបាទនេះទ្វារខាងក្រោយគឺថាក៏មិនចាញ់អាខាងមកទេបងប្អូនបាទស្អាតដូចគ្នាបងប្អូនបាទលេខកូដអីស៊ីនមកជុំដូចគ្នាខ្ចីញញដូចគ្នាតែម្ដងអត់មានថាធ្លាប់ដូរទ្វារដូរអីទេហើយគ្រឿងជ័រក៏ដូចគ្នាគឺថាស្អាតគឺតែមែនតែនហ្មងបាទអត់មានធ្លីធ្លួយអីទេបាទកលុកកលៀតគឺធានាឲ្យគឺថាស្អាតហ្មងអត់មានធ្លាប់បុកធ្លាប់ប៉ះធ្លាប់តោនធ្លាប់អីទេគឺថាខ្ចីញញបាទខាងក្នុងអីក៏ខ្ចីដែរបងប្អូនបាទហើយបងប្អូនមើលគូតខាងក្រោយបន្តិចបាទសម្រាប់អេតានៅខាងក្រោយគឺថាតាមកលុកកលៀតនេះអីបងប្អូនបាទអត់មានថាចាស់អត់មានថាកែមអីទេបើថាជាធ្លាប់រត់តាក់ស៊ីអីណាបងប្អូនបាទគាត់បិទបើកទ្វារនេះញឹកគឺវាធ្វើឲ្យ តាមខ្ចៅនេះអីគឺវាចាប់ផ្ដើមរហើបវាប្រេះអីចឹងបងប្អូនបាទតែនេះគឺថាស្អាតមែនតើបាទអត់មានថាប្រេះអត់មានថាបែកបាក់អីទេបងប្អូនបាទស្អាតចេះហ្មងបាទហើយបងប្អូនបាទសម្រាប់បងប្អូនមានតម្រូវការលើរថយន្តនេះបងប្អូនអាចតំណតំណងមកខ្ញុំបាទបានតាមលេខទូរស័ព្ទដែលខ្ញុំដាក់បងប្អូនបាទហើយនេះបាទអឺបាតរបស់វាបងប្អូនបាទខ្ចីញញហ្មងនេះខ្ញុំដោះគ្រឿងជ័រចេញដើម្បីបងប្អូនងាយស្រួលក្នុងការទស្សនាមើលបាតឲ្យចិត្តកុំឲ្យថាខ្ញុំលាក់លៀមកន្លែងចំណុចណាអញ្ចឹងបាទហើយកស៊ូអីគឺកស៊ូស៊ីនទាំងអស់បងប្អូនបាទអត់មានធ្លាប់ធ្វើអីទេបាទកស៊ូនេះគឺថាស៊ីនហ្មងបងប្អូនបាទហើយបាតនោះគឺថាខ្ចីខ្ចីដល់ហើយបងប្អូនបាទ20ឆ្នាំផ្លាយនៅស្អាតបានប៉ុណ្ណេះគឺរកអីផ្ទឹមមិនបានបងប្អូនបាទស្រុកខ្មែរកម្ររកបានណារថយន្តមួយគ្រឿងនេះអត់បាក់រកមកប្រៀបហ្មងបងប្អូនបាទកស៊ូអីស៊ីនទាំងអស់បាទអត់មានធ្លាប់ជួសជុលអីទេបងប្អូនបាទដូរកស៊ូអីទេអត់បាទបាទនោះគឺថាខ្ចីយកតែមែនតែនហ្មងបងប្អូនបាទនេះបាទបងប្អូនទស្សនាមើលតាមហ្នឹងទៅបងប្អូនបាទខ្ញុំថតបង្ហាញបងប្អូនទាំងអស់បាទអត់មានលាក់លៀមទេបាទហើយគ្រឿងជ័រតាមតាមនេះអត់មានបើសិនជាធ្លាប់រត់តាក់ស៊ីមិនត្រូវកឆេតកឆូតធ្លីធ្លាយអីតែនេះខ្ចីញញអត់មានថាកពិតកពិតឬក៏ធ្លុះធ្លាយទេបងប្អូនបាទស្អាតទាំងអស់ហ្មងបាទបងប្អូនអាចទស្សនាបានបាទអត់មានលាក់លៀមទេថតគ្រប់ត្រង់ជ្រុងជ្រោយជូនបងប្អូនតែម្ដងបាទឲ្យតែបងប្អូនទស្សនាវីដេអូរបស់ខ្ញុំបាទគឺខ្ញុំថតជូនបងប្អូនទាំងអស់អញ្ចឹងអត់មានថាលាក់លៀមកន្លែងណាមួយទេបងប្អូនបាទនិយាយពីគ្រឿងជ័រនេះនិយាយថាវាសឹងតែដូចរថយន្តសេរីតំណើបខ្ពស់ខ្ពស់មួយចំនួនហ្នឹងណាគឺថាអត់ចាញ់ទេបងប្អូនគ្រឿងជ័រនេះគឺថាអូខ្ចីខ្ចីដល់ហើយបងប្អូនបាទអញ្ចឹងបងប្អូនមកទស្សនាទ្វារទាំងសងខាងបន្តិចទៀតចាំខ្ញុំថតនៅប្លុកសិនឲ្យបងប្អូនទាំងអស់គ្នាទស្សនាណាហើយសម្រាប់ទ្វារពីរនេះផងដែរគឺអត់ខុសពីទ្វារមុនទេបងប្អូនបាទគឺស៊ីនទាំងអស់បាទអត់មានធ្លាប់បាញ់ថ្នាំអីចូលស្បីមកតំណក់ទេបាទក្រយ៉ៅនៅស្អាតទាំងអស់បងប្អូនបាទធានាឲ្យអត់ធ្លាប់បាញ់ថ្នាំចូលទេបងប្អូនបាទខ្ចីញញតែម្ដងបាទនេះបងប្អូនបាទលេខកូដគឺថាស៊ីនទាំងអស់ហ្មងលេខកូដបាទកលុកកលៀតអីអត់មានថាធ្លាប់ជួសជុលធ្លាប់អីទេបងប្អូនណាស្អាតហ្មងខ្ចៅអីសឹងមិនធ្លាប់ដោះទេបងប្អូនបាទខ្ចីញញហ្មងបងប្អូនហើយទ្វារទាំង4នេះផងដែរគឺបើតាមមើលផិនភាគវាអត់ខុសគ្នាទេដោយសារអីគឺវានៅស៊ីនដូចគ្នាបាទហើយនេះទ្វារមុខមួយទៀតគឺហើយចាំខ្ញុំចាប់ដើមទៅបើកប្លុកសិនឲ្យបងប្អូនទាំងអស់គ្នាទស្សនាណាបាទនេះបាទខាងមុខនេះក៏អត់ខុសពីខាងមុខមុនដែរបាទហើយកៅអីនេះគឺកៅអីចុចសងខាងបងប្អូនបាទស្អាតមែនតើហើយពុកអីគឺថានៅស្អាតមែនតើសាច់ពុកបាទហើយតាប់ឡូអីគឺថាស្អាតហើយទ្វារនេះគឺអត់ខុសពីអាមុនទេបងប្អូនបាទខ្ចីដូចគ្នាស្អាតដូចគ្នាអត់មានខុសផិនភាគគ្នាប្រហែលទេបងប្អូនបាទបងប្អូនទស្សនាបានបាទថតជូនបងប្អូនលម្អិតតំណងបាទឥឡូវខ្ញុំធ្វើការបើកនៅប្លុកម៉ាស៊ីនឲ្យបងប្អូនទស្សនាបន្តិចបាទបាទហើយសម្រាប់ប្លុកម៉ាស៊ីននេះផងដែរសម្រាប់ដំបូលមុខនេះគឺគេបានដាក់ជាបូមហើយអីចឹងបងប្អូនបើកមកគឺស្រួលអញ្ចឹងហើយសម្រាប់ប្លុកម៉ាស៊ីនបងប្អូនទស្សនាបានបាទធ្នឹមអីគឺថាខ្ចីញញតែម្ដងបងប្អូនបាទតាមធ្នឹមតាមអីអត់មានធ្លាប់ដោះធ្លាប់អីទេបងប្អូនបាទស៊ីនហ្មងព្រោះអីរថយន្តវាអត់ដែរបុកអត់ដែរប៉ះចឹងយើងមានអីទៅដោះធ្នឹមបងប្អូនបាទតែវារៀងកញ្ឆោតតិចតួចហ្នឹងគឺដោយសារយើងប្រើវាយូរឆ្នាំហើយទោះបីរថយន្តណាក៏វាអញ្ចឹងដែរបងប្អូនបាទហើយសម្រាប់ប្លុកម៉ាស៊ីននេះគឺថាខ្ចីខ្ចីតែម្ដងបាទហើយផ្លេចប្រាប់បងប្អូនអានេះម៉ាស៊ីន6បាទម៉ាស៊ីន6មិនមែនម៉ាស៊ីន4ទេអានេះយើងយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារគឺថាបានមកឆ្ងាញ់បងប្អូនបាទយកទៅប្រើប្រាស់ជាលក្ខណៈអីក៏បានដោយសាររថយន្តវាថ្មីវាស្អាតប្លុកម៉ាស៊ីនអីគឺថាអត់មានលិចប្រេងលិចអីទេបងប្អូនបាទគឺថាស្អាតហ្មងបងប្អូនយកទៅប្រើដឹងតែស្រួលបណ្ដោយឡាននេះយកទៅសាំងអាចមានខ្លះទៀតបងប្អូនយកទៅមិនទាន់ចាក់សាំងជិះបានបាត់ហើយអញ្ចឹងបងប្អូនយកទៅគឺថាអត់មានហត់ធ្វើអីទេបើសិនជានេះយ៉ាងហោចណាស់ចាក់សាំងតិចតួចបងប្អូនជិះបានមួយឆ្ងាញ់បងប្អូនបាទនេះបងប្អូនមើលតាមប្លុកម៉ាស៊ីនហ្នឹងទៅបងប្អូនបាទបាទហើយសម្រាប់បងប្អូនណាដែលគាត់មានមន្ទិលឆ្ងល់បងប្អូនអាច chat មកកាន់ Telegram របស់ខ្ញុំដែលខ្ញុំដាក់ជាមួយនឹងលេខទូរស័ព្ទនឹងផ្ទាល់បានខ្ញុំនឹងធ្វើការ chat រូបភាពដើម្បីបញ្ជាក់ជូនបងប្អូនទាំងអស់គ្នាបន្ថែមទៀតអរគុណច្រើនបងប្អូន។